គុណព្រះអង្គ អរគុណព្រះអង្គដែលបានជូនដំណើរបងស្រីពីរនាក់បងអេងហើយនិងបងឡានបាទមកចូលរួមជាមួយយើងហើយសូមបងទាំងពីរប្រសិនឡើងណា ឡៅអះ អរគុណ ឯនៅនេះបងស្រោចេះមកមកនេះដែរនឹងអាយឲ្យបងដល់ngoài ăn là bằng giá thái thì chân លោកគ្រូបីដងជាពូតាត់ដៅគេមកបានអត់ដល់ngoài អសូមលោកគ្រូគួយអជួយឲ្យចាអអអធិអធិប្បាយព្រះអគុំពី អឺគុំអញនេះអអញណាត់ទីលោកគ្រូបី ខ្ញុំសូមនិយាយបន្តិចអំពីលោកគ្រូគុយ អមកសាច់បងឡែងយជាងហៀងគុយ អឈ្មោះរបស់គាត់ពេញគឺហេងគុយ គិទីមករៀនលោកគ្រូពុកគេដល់ អតើត្រឹមត្រូវអញ្ចឹងដែរលោកគ្រូ បាទ អរគុណបាទ ឡាក់ទៅបាទមកសាច់មូទីกันលោកគ្រូសំតោ អបើសិនជាខ្ញុំហៅឈ្មោះអត់ត្រឹមត្រូវសូមទោសផងលោកគ្រូ អអញយ៉ាងនេះជើមកអ៊ូម៉ងតតៅជាងតngoài លោកគ្រូហើយនិងគ្រួសាររបស់គាត់មកដល់វិហារយើងនេះជាលើកទី1 អឺមកគេតុងថ្ងៃខ្លួនតំពឹសណាគាត់មកតតៅគេតាត់លេឯនឹងថ្ងៃគេតុកទុកចុងគូគូសៃក្លែ ខ្ញុំអត់ចេះខ្មែរដែរប៉ុន្តែពេលគាត់មកដល់ខ្ញុំប្រើ Google អដើម្បីបំប្រែ គេតុកទៅថ្ងៃវត្តឲ្យទៅថ្ងៃ អមានពាក្យខ្លះដែលខ្ញុំអាចនិយាយបានខ្ញុំនឹងខំនិយាយជាមួយគាត់ អូកតៃវើមវើមឲ្យ អគ្រួសារខ្ញុំប្រហែលជាចេះច្រើនជាង ឯកាកិនមួយសាមឡងនៅអក្រាទូទុកស្រោះដងនេះប្រែងនឹងឡាស់មកនៅជានកាលគេ បាទសូមនឹកចាំអធិដ្ឋានឲ្យខ្ញុំបានច្រើនខ្ញុំខំដែរទោះបីខ្ញុំអត់និយាយបានបាទ យកការក្រែងប្រាស់ទៅបាស្រោយ ដោយសារតែការងារព្រះអង្គខ្ញុំខ្ញុំនឹងខំ គប់នឹងយកគ្រូកុយហេគិតរៀលតាត់ណារាគេជិតមកហើយណា ខ្ញុំជាមួយលោកគ្រូគុយស្គាល់គ្នា11ឆ្នាំហើយ ដំណើរការក្រែងប្រាស់គេទៅតំរៀល មកពីការងារព្រះអង្គរៀបចំដើម្បីឲ្យពួកយើងស្គាល់គ្នា យកឡាក្រែងណានេះលោកគ្រូកុយឡងបងជាណាប៉ូលីសទីការការជាឡងជាណាំនេះក្រែងណាំនេះ បាទលោកគ្រូគុយគាត់ការងារនៅក្នុងរដ្ឋាភិបាលគាត់គឺជាប៉ូលីសហើយនឹងការងារនៅក្នុងព្រះគ្រីស្ទរបស់យើងគឺជាលោកគ្រូកងវិល តុកគឺហាន់បនគឺហាន់ណែមកគេនៅជារយកឡាលោកគ្រូបងឆោះបងអោប៉ូលីសណែและអំណោប៉ូលីសទីជីជីបងឡាអូបងខ្ញុំស្គាល់ គាត់ពេលដែលលោកគ្រូហេងគុយគាត់មកនៅទៅជាមួយពួកយើងរួមដំណើរទៅកន្លែងណាតាមភូមិណាវីណាគឺមានលោកគ្រូហេងគុយគាត់ស្លៀកបំពាក់ជាអសិដ្ឋានរបស់លោកកបាលទៅដល់កន្លែងណាប៉ុស្តិ៍ណាមានប៉ូលីសគេអត់សួរទេពួកឃើញលោកធំទៅជាមួយ ในนำไอ้ใครจะอันบักดองบังทำการใครนะเป็นมาเห็นรูหันมานาวบัง នឹងហើយព្រះអង្គចាស់រៀបចំឲ្យពួកយើងទៅឲ្យបានទៅមកឲ្យសមត្ថភាព វាអបៅជឿនៅការบังបាក់មកខ្លាញ់ណាំនេះមិត្តនេះណាហើយមកบังខកបើរឿង ឥឡូវការងាររបស់គាត់គាត់គ្រប់គ្រងនៅក្នុងវិហារហើយនឹងជាអនុប្រធាន ឡាវអាកាទិនមុសាមកบัง អរគុណសូមនឹកចាំអធិដ្ឋានដល់គាត់ บังហាន់រីមីកាលអាចជិតគាត់ គាត់មកដល់ស្រុកអាមេរិកជាលើកទី4 វាគឺហាន់ដល់ជឿខ្មែរតាមត ខ្ញុំបានទៅស្រុកខ្មែរ5ដង អាកាទិនគូជែ ហើយពូសាមដល់មកយ៉ាងទេអស់ជាឡាហើយពូសាមដល់ ឥ នេះ ឡូវយើងសូមយើងអានដល់លោកគ្រូ ហើយខ្ញុំបាទ អរគុណដល់អ្នកគ្នា តំណែងមកមកប្រាំទូហងងៀន អរគុណព្រះអង្គ យ៉ាងឡាបៃវីមណៅយុ ព្រះអង្គពោពេញដោយអាណិតអាសូរ ពីមណៅរង និងការស្រឡាញ់ យឺនអស់មនម៉ៃក្រៃណាំយឺនគ្រូបីជាមកអ៊ូវ៉ាន់ បានរៀបចំជូនដល់លោកគ្រូអ្នកគ្រូដល់ ជាទេសាពូច្រោះវិព្រះមេតា បានជួបក្រុមជំនុំយើងនៅទីនេះ ជាអេមានបានមកវិញព្រះម៉ៃពីផងតាទីដល់វិញហើយ សូមព្រះពរទ្រង់បំពេញឲ្យគាត់ពោពេញដោយព្រះពរ មកក្នុងកម្មមកទៀមទាំង មិនមែនយើងជួបដោយអត់ការទេ យ៉ាបងអុយជីវិតកយណៅការនៃកពីជូនទៅ គាត់ចង់ប្រាប់ដល់ពួកជំនុំរបស់យើងអំពីកិច្ចការរបស់គាត់បានធ្វើនៅក្នុងស្រុកខ្មែរ មិនដងបងតាមការពីជូនជាណាបងមិនយល់បងតឹកមកងីប្រាស់មិនដៅពីមកបោការនេះ ព្រះអង្គម្ចាស់ប្រើគាត់លោកគ្រូនៅស្រុកខ្មែរហើយឥឡូវនេះគាត់មកដល់កន្លែងយើងដើម្បីអឺប្រាប់ដល់ពួកយើង យំនេះឧស្សាហកម្មមកវិញប្រាស់ម៉ៃបន្ទុកបង្ហាញការកំប៉ះជីផ្លៃវត្តមក សូមព្រះពរព្រះអង្គបំពេញបំណងរបស់គាត់ឲ្យព្រះពរពេញដោយព្រះពរ ដល់អស់ជាជាប្រាំណារាមានកំវិញប្រាស់ម៉ៃនោះ សូមជួយអ្នកបកប្រែដើម្បីឲ្យព្រះម្ចាស់បំពេញដោយ ដល់បងម៉ាត់មិនអពឹសខ្លាញ់ប្រាស់គេលែមួយពោភូកនគេទៅបានបោះណៅខ្លាញ់ដើមទីអាឡាណារា សូមឲ្យព្រះម្ចាស់បំពេញនូវពរឲ្យខ្ញុំបានមានចំណេះដឹងដើម្បីឲ្យបកប្រែទាំងអស់ពាក្យដែលលោកគ្រូគាត់ អនុសាលជាមកអតនៈមឹមកកនអៃយេស៊ូស កូនអធិដ្ឋានព្រះនាមព្រះយេស៊ូវគ្រីស្ទ អាមែនអាមែនអរគុណនេះ បាទបាទ អរគុណ ខ្ញុំសូមជម្រាបសួរដល់លោកគ្រូអ្នកគ្រូបងប្អូនគូជំនុំទាំងអស់គ្នាម្ដងទៀត គិតទៅព្រះឡាមកនៅឯភូមិច្រោះជាគុណកង្ការហើយទៅដល់ ខ្ញុំឈ្មោះហៀងកុយដែលលោកគ្រូបានប្រាប់ហើយបាទ គិតអមហេងកុយដើម្បីបាក់អបុសិ បាទខ្ញុំបានរៀបការជាមួយនឹងភរិយារបស់ខ្ញុំ46ឆ្នាំហើយ គិតគូឧស្សាហ៍ដែលគេហៅពាន់75ឆ្នាំហើយ បាទគាត់ឈ្មោះសុវណ្ណាបាទសុបាទ បានអមសុវណ្ណា បាទអឺគាត់ជាស្ត្រីដែលស្អាតជាងគេនៅក្នុងលោកនេះសម្រាប់ខ្ញុំ បានជាអូរវ៉ាញិនឡៅពូសំណរិទ្ធ ហើយគាត់បានជួយខ្ញុំក្នុងកិច្ចការបម្រើព្រះអង្គហើយនិងបម្រើប្រទេសជាតិផងដែរ បងជាកលក្អកនឹងក៏ដំណើរការបាញ់ប្រាស់រីដងការតំក្រុងកណារ បាទអឺនេះជារូបថតដែលយើងបានទទួលការ ប្រាស់វិសាមតំណាំ ឆ្នាំ1997 ណាំទុនបានសិនរៀងពតប្រាក់សិនជីពត បាទនេះជាចំណន់មានន័យថាលោកគ្រូយងសុតជាប្រធានគាត់តែងតាំងនៅក្នុងឆ្នាំ96ហើយខ្ញុំនៅក្នុងឆ្នាំ97 អាជាលោកអានលោកគ្រូយងសុតគឺកំតំទឿននៅការនេះតំណាំសិនជីមកប្រាវជាទឿនណាំសិនជីពត ដោយសារប្រទេសយើងមានសង្គ្រាមរហូតមកហើយគ្រូពង្វាលនៅប្រទេសកម្ពុជាមានគ្រូចាស់ចាស់ពីរនាក់ យកដល់ពេលខ្លួនគេតំលឹះតំច្រាស់អកនឹងបបលហ្នឹងជ្រីបលលោកគ្រូអមណានំទេអមណាប្រកេះប្រហែលទៀត ហើយឥឡូវនេះយើងមានគ្រូពង្វាលច្រើននៅក្នុងប្រទេសកម្ពុជាហើយប៉ុន្តែនៅក្នុងគណៈ CMA របស់ក្នុង KEC នៅក្នុងពិព័រណ៍ដំណឹងល្អខ្មែរយើងមាន51គ្រូពង្វាល ជ្រាបារីប្រកេះអកហើយនំទេតំគឺបលបាសកានស៊ីមអីអលៀង គេគេ5ចិត្តថ្ងៃ ហើយនេះជារូបថតអឺខ្ញុំនិងគ្រួសារក្រុមគ្រួសារបាទយើងមានគ្នា19នាក់ឥឡូវនេះ អាជារូបធនណារូបរូបរកវិលគឹបដែលមកចំគេចិត្តមក 18នាក់ដល់ អាចិត្ត5នេះ យើងមានកូនប្រុសស្រីចំនួន5នាក់ហើយក្រុមគ្រួសារប្រុសស្រីចំនួន5នាក់ដែរហើយមានចៅ8នាក់មានកូន5 អាកូន5អត់ កូនប្រសា កូនកូនប្លៃ បាទ5នាក់ដែរ 5អត់ដង ហើយចៅមាន8នាក់ គេសៅគេ5អត់ អរគុណដល់ព្រះដែលព្រះបានប្រទានពរឲ្យមានក្រុមគ្រួសារធំ ឥឡូវឲ្យព្រះដងកូនព្រះអានណៅអស់ឡើងអានណៅដល់បានជាអង្គគេណាគុលបង បាទសូមតទៀតបាទនេះជារូបថតនៅក្នុងឆ្នាំដែលខ្ញុំបានទៅដល់មណ្ឌលគិរីលើកទី1 អាជារូបគឺផាន់តាមមលគិរីដល់ថ្ងៃ បាទហើយយើងជួបជាមួយនឹងលោកកែវរឿមហើយនឹងលោកគ្រូយើងត្រើយ អាតាមតាមតាមទីអឺកូនយទីណាមកកូនកែវរឿមកនេះ អឺលោកកែរឿមជាអ្នកជួយខ្ញុំបកប្រែពីភាសាខ្មែរទៅភាសាព្នងដែរ អានោះណែណាគេកូននេះណាបង្កលប្រាកកលប្លែណៅខ្លួនជាកណោប្រងដង បាទយើងបានទៅបម្រើជួយពួកជំនុំសួរសុខទុក្ខក្រុមជំនុំជិត30ឆ្នាំហើយនៅក្នុងខេត្តមណ្ឌលគិរី នោះណែណាគេហាន់ត្រែនអូបណៅអូបហាន់ខលអំណញីប្រាស់បងឡគេបាយឆ្នាំនេះញីប្រាស់បំបលបាស់មូលគិរី ហើយលោកពូជមឿនបានសរសើរខ្ញុំថាខ្ញុំនៅដដែលរូបថត អឺហើយ ពូជមឿនបាទពូជមឿន អឺហើយហើយកូនពូជមឿនបងឡាបងបងឡារីណាំទេអអវ៉ែបងអឹម អរគុណដល់ព្រះ អត់ឲ្យទៅអូខេហើយ ពេលមុននៅនៅដដែល តើរូបលោកណាទៅខ្លាឲ្យបងអឹម អានេះជារូបថតពីការធ្វើដំណើររបស់ខ្ញុំទៅខេត្តមណ្ឌលគិរី ណែរូបអាគឺផាន់តំមលគិរី យើងអត់អាចជិះឡានទេយើងធ្វើដំណើរតាមម៉ូតូ អឺម៉ូតូញត់នេះចោលនេះអូរំអស់ណាចោលនេះខាទេ អឺអស់រយៈពេលជាង20ឆ្នាំកន្លងទៅនោះយើងបានធ្វើដំណើរដួលម៉ូតូប្រហែលជា400ដង អឺកំពើគេកំឡៅណាគឺចាំថាកំឡៅឡៅបាគេទៅចូល ប្រាស់ ហើយយើងដួលសន្លប់4ដងសន្លប់អត់ដឹងខ្លួន អឺពេលទៅប្រាស់នេះណាគិតយល់បោកឆាត់ អឺទោះបីយើងធ្វើដំណើរពិបាកប៉ុន្តែពេលដែលយើងទៅជួបបងប្អូននៅទីនោះយើងមានអំណរសប្បាយរីករាយ អឺខ្ញុំដងហាន់គេនៅជឿចិត្តខ្ញុំអត់តណាណាពេលគេនៅវ៉េះម៉ានគេមកបងអរហើយតា អឺនេះយើងជួបលោកតាចាស់ទុំនៅប៊ូស្រាលោកតាឈ្មោះតាខ្លាង អានកគឺផាន់គេមកគ្រូចៃគូល បាទ តាមបនស្រា នៅប៊ូស្រាយើងឥឡូវគាត់បានចូលទៅក្នុងការសម្រាប់របស់ព្រះហើយ បាបងឡាខាត់ជា អរគុណព្រះដែលយើងបានធ្វើដំណើរទៅច្រើនហើយជួយលើកទឹកចិត្តដល់ក្រុមជំនុំនៅទីនោះ លោកអរគុណព្រះដងនកណាហេនរីហាន់អុកខលអុកទីប្រា